ិស្ស3នាក់មកធ្វើការវិស្មកាលនៅកោះទេសចរមួយប៉ុន្តែទីនោះមានបន្ទប់ដែលហាមឃាត់មួយសាទៅស៊ីកញ្ចក់ជើងមិនបានទៅជើងចេញមិនមែនជាបណ្ដូលអរទេថាម៉េច5នាក់រឿងមិនចប់ត្រឹមនេះឡើយអ្នកជិះមិនត្រូវថានឹងកើតអីបន្ទាប់សាគូរ៉េមកយកបាននាងហើយព្រីយាមក៏